그러면서 제가 자라기 시작했는데 ហើយនឹកខ្ញុំចេះតែចម្រើនវ័យទៅ 중학교 때 제가 아프기 시작했어요. ដល់ពេលដែលឡើងដល់វិទ្យាល័យខ្ញុំក៏ចាប់ផ្ដើមដល់ពេលនោះខ្ញុំក៏បានអធិដ្ឋានទៅព្រះ 진실하고 간절한 마음으로 살려달라고 울면서 គឺអធិដ្ឋានទាំងយំទាំងទទូចអង្វរដ៏អស់ពីចិត្តទៅកាន់ព្រះ 2달 동안 학교를 못 가고 누워만 있던 내가 기도하는 날 그 다음날 제가 일어났어요. ដែលឈឺអស់រយៈពេល2ខែមិនអាចទៅរៀនបានមកហើយទៅស្គាល់តែអធិដ្ឋានទៅព្រះយ៉ាងដូច្នោះស្រាប់តែខ្ញុំបានជាសះស្បើយហើយខ្ញុំអាចប្រកក្បីវិញថា 하나님, 나는 내가 너무 어려요. 이대로 죽기에는 내가 너무 어리잖아요. 하나님, 나 좀 살려주세요. 라고 기도했어요. គាត់បានអធិដ្ឋានថាព្រះអង្គម្ចាស់ឲ្យកូននៅក្មេងណាស់កូនមិនសូវដឹងអីទេដូច្នេះហើយសូមព្រះអង្គទុកឲ្យកូនបានរស់រៀនមានជីវិតផង 예배드리지 않고 기도하지 않고 장난만 쳤던 나를 용서해 주세요. 라고 សូម 기도했었어요. ព្រះអង្គបានអត់ទោសគាត់ថាសូមព្រះអង្គអត់ទោសដែលកន្លងមកអត់ថ្វាយបង្គំព្រះអង្គអត់ពិតត្រង់អត់អធិដ្ឋានទៅកាន់ព្រះអង្គឲ្យបានខ្ជាប់ខ្ជួនសូមព្រះអង្គអត់ទោសបាន 근데 바로 그날 저희 집에 처음으로 예배를 드렸었어요. ដល់ពេលពេលនោះឯងគឺជាពេលវេលាមួយដែលជាលើកដំបូងដែលក្នុងគ្រួសារយើងចាប់បានមានការថ្វាយបង្គំ 예배 드린 그날 제가 회개하면서 기도하니까 하나님 나를 고쳐주셨어요. ហើយដល់ពេលកំពុងតែថ្វាយបង្គំហើយជាពេលវេលាមួយដែលខ្ញុំបានស្រែកគ្រប់ទាំងអ្វីៗជាមួយនឹងព្រះហើយខ្ញុំទទួលការអធិដ្ឋានខ្ញុំក៏បានជាសះស្បើយ 꿈에 자는데 제 몸에서 뭔가 쑥 빠져나가는 것이 ដូចជា 그것이 보였어요. ដូចជានៅពេលនោះខ្ញុំកំពុងតែគេងហើយឃើញការជាក់ស្ដែងក៏ដូចជាសុបិននិមិត្តផងដែរដូចជាមានអ្វីបានដកចេញពីខ្លួនខ្ញុំចេញទៅ 우리 집은 우상 숭배를 많이 한 집이었어요. ផ្ទះរបស់យើងគឺជាផ្ទះដែលគោរពថ្វាយបង្គំរូបសំណាក 저희 엄마가 달보고 빌고 បើម្ដាយរបស់ខ្ញុំមានរៀបតាំងទីសក្ការៈ 굉장히 우상 숭배를 많이 했던 집이었었어요. គឺជាផ្ទះដែលឧស្សាហ៍នៅមានសេចក្តីឧស្សាហ៍នៅក្នុងការគោរពបដិបត្តិដល់រូបព្រះ 그때부터 저를 고쳐주신 그 하나님 앞에 가서 열심히 예배드리기 시작했어요. ប៉ុន្តែតាំងពីនោះមកខ្ញុំចាប់ផ្ដើមខិតខំប្រឹងប្រែងឧស្សាហ៍ព្យាយាមមកចាប់នៅក្នុងការគោរពប្រតិបត្តិនិងថ្វាយបង្គំដល់ព្រះវិញ 그때부터 교회 가서 예배드리고 하나님 만나는 게 너무 좋았어요. ដល់ពេលនោះចាប់ផ្ដើមចូលទៅពហិវិញហើយសរសើរក្នុងការថ្វាយបង្គំដល់ព្រះអង្គពិតជាមានអំណរមែនទែន 저는 시간만 되면 교회가 있었어요. ខ្ញុំមកឲ្យតែមានពេលគឺខ្ញុំតែងតែទៅព្រះវិហារតែម្ដង 하나님이 너무 좋아서. ព្រោះចូលចិត្តព្រះអង្គ